ិវាសัตว์ដំរីពិភពលោកសូមចូលរួមការពារសัตว์ដំរីដែលនៅសេសសល់ជាពិសេសការពារទីជម្រកដ៏សំខាន់របស់ពួកវាសម្រាប់ការរស់រានមានជីវិតសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00បើតាមរបាយការណ៍របស់អង្គការ USAID បានឲ្យដឹងថាដំរីគឺជាថនិកសត្វរស់នៅជាហ្វូងមានភាពវៃឆ្លាតហើយវាមានមាឌធំជាងគេក្នុងចំណោមសត្វលើគោកដទៃនៅក្នុងធម្មជាតិសត្វដំរីដើរតួនាទីដូចជាវិស្វករនៃប្រព័ន្ធអេកូឡូស៊ីដោយមានមាឌធំសម្បើមពេលវាធ្វើដំណើរសត្វដំរីត្រួសត្រាយផ្លូវក្នុងព្រៃសម្រាប់សត្វតូចៗដទៃទៀតដំរីដើរតួនាទីយ៉ាងសំខាន់ក្នុងការបែកខ្ញែកគ្រាប់ពូជនៅក្នុងព្រៃនិងត្រូវការជំរកធម្មជាតិដែលមានទំហំធំសមរម្យដើម្បីចល័តស្វែងរកចំណីនិងរស់រានមានជីវិតនៅកម្ពុជាមានដំរីមួយប្រភេទដែលមានឈ្មោះថាដំរីអាស៊ីជាប្រភេទសត្វជិតផុតពូជក្នុងបញ្ជីក្រហមអង្គការសហប្រជាជាតិដើម្បីការអភិរក្សធម្មជាតិនិងកំពុងរងការគំរាមកំហែងពីការបាត់បង់ទីជម្រកទូទាំងពិភពលោកយោងតាមក្រសួងបរិស្ថាននៅកម្ពុជាមានដំរីអាស៊ីចំនួនប្រមាណពី400ទៅ600ក្បាលដែលភាគច្រើនរស់នៅក្នុងតំបន់ជួរភ្នំក្រវាញតំបន់ខ្ពង់រាបខាងជើងទន្លេសាបនិងតំបន់ខ្ពង់រាបខាងកើតដែលជាតំបន់មានជីវៈចម្រុះសម្បូរបែបនិងមានទីជម្រកអំណោយផលដល់ការរស់នៅរបស់សត្វដំរីនិងសត្វព្រៃផ្សេងៗទៀតនៅតំបន់ជួរភ្នំក្រវាញកណ្ដាល USAID មរតកបៃតងដោយមានការសហការជាមួយអង្គការអភិរក្សអន្តរជាតិកម្ពុជាកំពុងធ្វើការរួមគ្នាជាមួយរាជរដ្ឋាភិបាលកម្ពុជាសហគមន៍មូលដ្ឋាននិងដៃគូអភិវឌ្ឍន៍ដើម្បីការពារសត្វព្រៃរួមទាំងដំរីអាស៊ីនិងជំរករបស់វាតាមរយៈគម្រោង Red Book សូមចូលរួមការពារសត្វដំរីដែលនៅសេសសល់ជាពិសេសការពារទីជម្រកដ៏សំខាន់របស់ពួកវាសម្រាប់ការរស់រានមានជីវិតតទៅមុខទៀតនៃសត្វដំរីដ៏កម្រនេះម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក